ហ្នឹងហើយបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះដល់តាមថ្ងៃនេះមេឃព្រិលធ្លាក់សោះបើកវាមកចំអីគេសោះក្បោះព្រិលធ្លាក់អាយម៉ាញ់ហ្នឹងបងប្អូនមើលនេះព្រិលធ្លាក់ដល់កហើយនេះឥឡូវខ្ញុំកំពុងនៅ Stuttgart ហើយនៅប្រទេសអាល្លឺម៉ង់ហើយព្រិលធ្លាក់ដល់កថ្ងៃនេះព្រិលធ្លាក់សាហាវហ្មងអញ្ចឹងມັນយប់មាញ់ដេកទៅតិចស្រួលណាស់ឥឡូវបើដើរទៅបោះបីឡើងទៅសាកលវិទ្យាល័យហ่ะហើយយើងមើលអ្នកកៅវិនធើមកហ្មងមិនថ្ងៃមុនហ្នឹងវាក្តៅឥឡូវព្រិលធ្លាក់ពិតជាការប្រែអាកាសធាតុពិតជាប្រែប្រួលមែនបងប្អូនណាខ្ញុំនេះអាកាសធាតុប្រែប្រួលអូតិចមកតិចហើយបងប្អូនឡានធំធំដល់កតារត់ឆ្លងផ្លូវអីបោះចិត្តចាញ់អីដើរលឿនតិចនេះយើងមើលព្រិលអត់ដឹងនៅប្រាកព្រិលធ្លាក់ដែរអត់នេះនេះណែនេះព្រិលធ្លាក់ដល់កហ៎សោកបោះហ៎ហើយចង់និយាយរឿងហួចចិត្តមួយមិនសើមាញ់អឺឃើញសាច់ដែលគេលក់នៅក្នុង market ហ្នឹងហៅ super market ហ្នឹងអឺយ៉ាងថ្លៃយ៉ាងចង់ទៅទិញនៅកន្លែងគេកាប់ហ្មងតែមានណាទិញកន្លែងកាប់កន្លះគីឡូ10អឺរ៉ូថ្លៃដល់កនហ្មងនៅក្នុងខាងធម្មតាតែញទៅតែញនៅកន្លែងលក់សាច់ទៅពេលទៅតែញកន្លែងលក់សាច់មកកន្លះគីឡូ10អឺរ៉ូញាក់សាច់អូខេឥឡូវយើងមកមើលព្រិលធ្លាក់ម្ដងទៀតអើអូទៅស្វាស្អាតមកបងនេះសាត់ពីសាត់នេះហើយឡើយយើងដល់ចំណតឡានក្រុងហ្នឹងទីចំណតឡានក្រុងហ្នឹងបស្តុកឡើយមួយមួយប្រចាំឡានក្រុងហ្នឹងអូខេចឹងមានប៉ុណ្ណឹងហើយឥឡូវខ្ញុំទៅនៅចាំឡានក្រុងដែរបាទយើងមើលនេះ